នុមោទនាខ្ញុំថាកុំមន់ថាកុំមន់ខ្ញុំថាកុំមន់ថាកុំមន់ខ្ញុំថាកុំមន់ថាកុំមន់ប្រយ័ត្នតែភ្លាត់ក្លែងអាបាយព្រះធមកដល់កុំខ្វល់ការងារស្នាមធមួយគ្រីក្រនជានិស័យប្រងយ៉ាងងងអិនតែងញុំថ្ងៃបរស័នប្រងស្រីកុំតម្រន់ឡើយអញ្ចឹងចូលមកក្រុមគ្នាណាព្រះអង្គទេសនានិមន្តមកដល់ហើយដូច្នេះត្រៀមខ្លួនកុំកនតៃអង្អើលកាយស្ដាំតេសនាសូមអនុមោទនាអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនាទុក្សាធុងក្រន់តែបានលើធរទាំងស្នាខ្ញុំព្រាំងកាំងរណារីគ្រីក្រៃប៉ុន្តែព្រាំងអងសងខែផ្លៃតែមានអត្ថន័យក្លឹមសានងកិនចង់អង្វព្រះគុណណៃតែពុំមានឡើយណាអង្គម្ចាំង
រុងវៃម្លែចំចាំងច្បាំងតាមដេញកាព្រះពុតមែនប៉ិនអងអោព្រះគុណព្រះកាំងរណាសាវែងសង្ឃស្ដាដោប្រណិតវែកញែកសាញ់ធោលពេញចិត្តបញ្ហាជីវិតរបងសាន់ព្រះធោប្រៀបដូចជាអញ្ញាប្រមែងកំឆ្កាវីកំចាត់កែលែងតណ្ហាវីនឹងបាត់រសាយរសាន់រត់ពីចិត្តសាធុកសាធុងព្រះគុណណៃអីលោចំហើយសោកស្ដាយប៉ិតអាវ៉ាត់ព្រះពុនញ៉ាំងសោចរិតឲ្យចេះអាណិតកិតមេតាមានចិត្តអភ័យនឹងសនដងបានលើកលែងតសាតនីនីនិងហើយអំណាញនៃសតិយល់ព្រះធម្មីពីរួងណាំងខ្ញុំសូមស្មាទានរតនង្គត្រៃទីពឹងរ
លថ្ងៃយ៉ាងច្បងច្បាំងអើយរះស្មីដោយជីវិតកិនប្រកាំងជាកូនចៅព្រះលុងអោសានសូមអនុមោទនាសូមអនុមោទនាបនសូមអនុមោទនា